សីលំរិសិលទុវិធាងហោទេរមេងជាសិលមាន2យ៉ាងសัพពរិយន្តាបរិយន្តវសិនដោយអំណាចនៃសัพពរិយន្តសិលនិងអបរិយន្តសិលអេវាងដោយបានពរនីមកហើយដូច្នេះវិនិច្ឆយោរិសិកដីវិនិច្ឆ័យសត្តមទុគេក្នុងពួកសិល2យ៉ាងទី7បណ្ឌិតេនគឺបណ្ឌិតវេទិតាពូក៏បីជ្រាបសីលំរិសិលសាសវាងដែលប្រព្រឹត្តលើមួយលើដោយអាសវៈសពៀងអភិសុំបីទាំងអស់លោកយ៉ាងហោទេរមេងឈ្មោះថាជាលោកយៈសិលសីលំរិសិលអនាសវាងដែលមានអាសវៈមិនមានលោកុត្តរង្គហោទេរមេងឈ្មោះថាជាលោកុត្តរៈសិលតតថាលោកយៈលោកុត្តរៈសីលេសោបណ្ដាលោកយៈសិលនិងលោកុត្តរៈសិលទាំងឡាយនោះលោកយ៉ាងសីលំរិសិលជាលោកយៈភវៈវិសេសាវហង្ហោតិចៈរមេជាហេតុនាំមកនៅភពដ៏វិសេសផងភវៈនិសរណសៈសម្ភារោហោតិចៈរមេជាគ្រឿងឧបត្ថម្ភដល់កិរិយាចិញ្ចៈភពផងភិក្ខវារីប្រតិមានប្រភិអាហៈត្រង់ត្រាស់ហើយយថាយ៉ាងណាភិក្ខវារីប្រតិមានប្រភិអាហៈត្រង់ត្រាស់ហើយអេវាងយ៉ាងនេះថាវិនិយោរីវិន័យសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមសង្ឃវរដ្ឋាយៈដើម្បីប្រយោជន៍ដល់ការសង្រួមសង្ឃវររីការសង្រួមសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមអវបដិសារដ្ឋាយៈដើម្បីប្រយោជន៍ដល់ការមិនក្តៅក្រហាយស្ដាយក្រោយអវបដិសារោរីការមិនក្តៅក្រហាយស្ដាយក្រោយសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមបមោចថាយៈដើម្បីប្រយោជន៍ដល់សេចក្តីត្រេកអរបមោចៀងរីសេចក្តីត្រេកអរសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមបេតថាយៈដើម្បីប្រយោជន៍ដល់កិរិយាឆ្អែតបេតិរីកិរិយាឆ្អែតសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមបាសធិយៈដើម្បីប្រយោជន៍ដល់កិរិយាស្ងប់រម្ងាប់បាសតិរីកិរិយាស្ងប់រម្ងាប់សង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមសុខថាយៈដើម្បីប្រយោជន៍ដល់សេចក្តីសុខសុខខាងរីសេចក្តីសុខសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមសមាធថាយៈដើម្បីប្រយោជន៍ដល់សមាធិសមាធិរីសមាធិសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមយថាពុទ្ធញ្ញាណទេសនថាយៈដើម្បីប្រយោជន៍ដល់កិរិយាឃើញដោយញាណតាមសេចក្តីពេតយថាពុទ្ធញ្ញាណទេសនារីការឃើញដោយញាណតាមសេចក្តីពេតសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមនិពិតថាយៈដើម្បីប្រយោជន៍ដល់កិរិយាណឿយណាយនិពិតរីកិរិយាណឿយណាយសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមវិរិយកថាយៈដើម្បីប្រយោជន៍ដល់កិរិយាប្រាសចតម្រេចវិរិយកោរីការប្រាសចតម្រេចសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមវិមុតតថាយៈដើម្បីប្រយោជន៍ដល់កិរិយារួចផុតស្រឡះវិមុតតិរីកិរិយារួចផុតស្រឡះសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមវិមុតតិញ្ញាណទេសនថាយៈដើម្បីប្រយោជន៍ដល់កិរិយាឃើញដោយញាណជាគ្រឿងរួចផុតស្រឡះវិមុតតិញ្ញាណទេសនារីកិរិយាឃើញដោយញាណជាគ្រឿងរួចផុតស្រឡះសង្ឃវត្តតិរមេប្រព្រឹត្តទៅព្រមអនុបាទាបរិនិព្វានថាយៈដើម្បីប្រយោជន៍ដល់កិរិយារំលត់ទុកព្រោះការមិនប្រកាន់មមវិមោខោរីការរួចផុតស្រឡះអនុបាទាចិត្តាសនៃចិត្តដែលមិនប្រកាន់មមយ៉ាងឥទៀងនេះឯណាកថារីការពូលអេតតេថាមានការរួចផុតស្រឡះនោះជាប្រយោជន៍មន្តនារីកិរិយាប្រឹក្សាគ្នាអេតតេថាមានការរួចផុតស្រឡះនោះជាប្រយោជន៍ឧបនិសារីកិរិយាចូលទៅអង្គុយជិតអេតតេថាមានការរួចផុតស្រឡះនោះជាប្រយោជន៍សោតាវធានាងរីការផ្ទៀងនៅត្រចៀកស្ដាប់អេតតេថាមានការរួចផុតស្រឡះនោះជាប្រយោជន៍អិតេដូច្នេះលោកុត្តរង្គសីលាងរិសិលជាលោកុត្តរៈភវៈនិសរណវហង្ហោតិចៈរមេជាហេតុនាំមកនៅកិរិយាចិញ្ចៈភពផងបច្ចិវេខណញ្ញាណសៈភូមិហោតិចៈ
រមេជាភូមិនៃញាណជាគ្រឿងពិចារណាផងអិតិដូចបានពូលមកហើយដូច្នេះសេឡាំងរីសែលទុវិធាំងហោតិរមេជាសែលមាន2យ៉ាងលោកយៈលោកតរៈវសេនៈដោយអំណាចនៃលោកយៈសែលនិងលោកតរៈសែលអេវ៉ាងដូចបានពរនីយមកដូច្នេះ